សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងគឺខ្ញុំមកប្រាប់ជាមួយនឹង hero ចេញថ្មីឬ skin ថ្មីថ្មីអីណាអ្នកនរគ្នាបើអ្នកនរគ្នាពេញចិត្តចូលចិត្ត កុំភ្លេចអឺជួយចុច subscribe ខ្ញុំអ្នកមួយអ្នកនរគ្នាឥឡូវនេះគឺជា hero ចេញថ្មីប៉ុន្តែខ្ញុំអត់បានបង្ហាញ effect វាទេខ្ញុំបានតែបង្ហាញត្រឹមតែ hero ទេអ្នកនរគ្នាហើយនេះមីឆក់ខ្ញុំតបហើយមីឆក់ឲ្យគេ revamp ថ្មីដែរអ្នកនរគ្នា You should be ឃើញ ashamed ប្លែក for ថ្មី not ហើយ trusting អត់ yourself. Skin ក៏ប្លែកដែរមើលទៅបែបមួយយ៉ាងណាអ្នកនរគ្នាហើយនេះវិញគឺជា skin ទី2ហើយ skin no more ខ្ញុំសូវដឹងមែន skin វាស្អាតមួយយ៉ាងណាអ្នកនរគ្នាវា You should be ក្រត់ ashamed មែនតែ for វា not មើលទៅវា trusting លះដល់អ្នកនរគ្នាមើលមើលអីមកប៉ុន្តែសម្រាប់ខ្ញុំគិតថាអេមហើយវាមាន skin ថ្មីមួយទៀតអ្នកនរគ្នាតែវាអត់ទាន់ចេញអឺតម្រង់ឲ្យយើងឃើញច្បាស់លាស់ទេវានៅដូចជាគេរបៀបថាឃើញជារូបភាពអញ្ចឹងសិនណាអ្នកនរគ្នាហើយ skin លីរីយ៉ានេះក៏អញ្ចឹងដូចគ្នាដែរវាត្រឹមតែចេញឲ្យជារូបភាពឲ្យយើងមើលឃើញសិនទេវាអត់ទាន់បានចេញជាមួយនឹង effect ទេហើយនេះជា skin Nathan គឺមាន skin គេហៅ skin ស្អីគេខ្ញុំសូវដឹងណាអ្នកនរគ្នា skin ហ្នឹងវាចេញបែបតលក្ខណៈថាឲ្យយើងឃើញជារូបភាពហ្នឹងសិនទេវាអត់ទាន់ចេញជាមួយនឹង effect ទេហើយនេះគឺជា skin សរុបទាំងអស់អ្នកនរគ្នាមួយដូចជា skin Leomord 2ជាមួយនឹង skin Sena 3គឺ skin 52 4ទៅ skin 52ដែរ skin នេះគឺរៀបព្រាយើងទាំងពីរអ្នកនរគ្នាហើយ5ជាមួយនឹង skin Odette អ្នកនរគ្នាហើយ6ហ្នឹងជាមួយ Odette ហ្នឹងគឺជា skin អឺអីគេគេហៅ Lancelot អ្នកនរគ្នាគឺ skin Valentine អញ្ចឹងណាអ្នកនរគ្នាគេឲ្យលេងចូលគ្នាឲ្យបានអីគេដល់ level 5អាស្អីគេចាប់ដៃឬតាក់ផ្កាកលាបហ្នឹងអាហ្នឹងបានយើងទទួលបានជាមួយ skin ហ្នឹងណាអ្នកនរគ្នាអឺ ban ខ្ញុំអត់ដឹងថា skin ឬអត់ skin ទេគេលើវាអត់ skin ឬ ban ថ្មីខ្ញុំអត់ទាន់ហ៊ានថា skin ទេអ្នកនរគ្នា អឺនេះគឺជា skin ដេចសាណា Epic អ្នកនរគ្នាហើយសំខាន់អ្នកនរគ្នាព្រឹកឡើងខ្ញុំចូលសលេងភ្លាមហ្មងទាន់ទៅលុបមុខលុបអីអ្នកនរគ្នាហើយហ្នឹងហើយអ្នកនរគ្នាបើចូលចិត្តវីដេអូខ្ញុំចូលចិត្តមើល skin ថ្មីថ្មីកុំភ្លេចអ្នកនរគ្នា subscribe. Thank you. Bye bye.